ហើយចំពោះសសរផ្ទះរបស់លោកតាស៊ិនស៊ីសមុទ្រវិញបងប្អូនគឺស្អាតប្លែកមែនទែនមានដល់ទៅ8ជ្រុងជាលក្ខណៈរបៀបនេះឯងបងប្អូនអូយស្អាតនេះគឺសល់តាំងពីបរមបុរាណមកផ្ទះបុរាណមួយនេះគឺខ្ញុំរំភើបដោយសារតែយើងអាចគិតថាយើងអាចជន់ដានជើងរបស់លោកតាស៊ិនស៊ីសមុទ្រអីចឹងណាបងប្អូនយើងអាចប្រើអារម្មណ៍សម័យសសរពីជំនាន់ដើមគឺសិតតែវាយស្នៀតចូលប្រឡោះនេះឲ្យវារឹងមាំអីចឹងណាឬមួយក៏កន្លែងសម្រាប់ចាស់ងូតទឹកអ្នកមានជំងឺអីចឹងណាប៉ុន្តែមើលទៅគឺប្លែកមែនទេឥឡូវនេះយើងកំពុងតែស្ថិតនៅផ្ទះលោកតាស៊ិនស៊ីសមុទ្រដែលជាផ្ទះដើមកំណើតរបស់លោកតាដែលផ្ទាល់ហ្មងបងប្អូនដែលម៉ូតផ្ទះនេះគឺគេហៅថាជាម៉ូតផ្ទះប៉ិតប៉ុន្តែបានកែច្នៃមកឲ្យបងប្អូនកែច្នៃអញ្ចឹងកែច្នៃអីអញ្ចឹងមានគេជួសជុលឲ្យលោកតាអញ្ចឹងណាបងប្អូនតោះឥឡូវខ្ញុំនាំបងប្អូនទាំងអស់គ្នាឡើងមកទស្សនាផ្ទះ idol យើងទាំងអស់គ្នាតោះហើយបងប្អូនមកមើលចដើមើលអីអស់នេះហាអើយចដើអញ្ចឹងឈើខ្លះទៀតគេជួសជុលឲ្យលោកតាឲ្យបងប្អូនគេខាត់ឡើងឡើងស្អាតហ្មងប៉ុន្តែចំណុចខ្លះទៀតគឺអត់ទាន់បានជួសជុលទេគឺនៅសល់តាំងពីអតីតកាលរហូតមកដល់បច្ចុប្បន្ននេះបងប្អូនឃើញទេមានយ័ន្តមានអីជាអីចឹងមិនដឹងថាមនុស្សសម័យថ្មីជាអ្នកដាក់ឬមួយក៏ដាក់តាំងពីជំនាន់មុនសូម្បីតែផ្ទះអ្នកចិត្តខាងរបស់លោកតាស៊ិនស៊ីសមុទ្របងប្អូនសុទ្ធសឹងតែជាមាត់ផ្ទះបុរាណទាំងអស់ដែលនៅមាត់ទន្លេសេសានស្ថិតនៅក្នុងខេត្តស្ទឹងត្រែងបងប្អូននិយាយពីថាសម្បូរផ្ទះចាស់ដែលយើងគិតទៅអាចថាតាំងពី100ជាងឆ្នាំមុនឬក៏80ឆ្នាំជាង90ឆ្នាំជាងទៅតាមសម័យកាលអញ្ចឹងណាបងប្អូនមើលម៉ូតផ្ទះនេះវិញស្អាតបងប្អូនឥឡូវខ្ញុំនាំបងប្អូនមកមើលខាងក្នុងផ្ទះលោកតាស៊ិនស៊ីសមុទ្រប៉ុន្តែមកដល់សម័យឥឡូវនេះគឺកូនចៅជំនាន់ក្រោយរបស់គាត់បាននៅបន្តហើយបងប្អូនក៏លេចមកមើលខាងនេះវិញក៏មានរូបលោកតាស៊ិនស៊ីសមុទ្របងប្អូនពីភាគច្រើនអ្វីដែលនៅរឹងមាំបងប្អូនឈើដែលនៅរឹងមាំគឺមានឈើសសរហើយនឹងផ្នែកខាងលើនិយាយទៅឈើធំវាអាចនៅរហូតដល់បច្ចុប្បន្នប៉ុន្តែអញ្ចឹងផ្សេងគឺគេជួសជុលបងប្អូនដោយសារតែវាខូចខាតទៅតាមពេលវេលាអញ្ចឹងទៅហើយបងប្អូនមើលម៉ូតផ្ទះខ្មែរយើងស្អាតណាស់បងប្អូនអើយហើយឡើងមករៀងត្រជាក់អត់ក្តៅទេណាដោយសារតែគាត់ប្រក់ក្បឿងហើយគាត់រៀបចំបានស្អាតបើនិយាយពីក្តារវិញឡើងឡងហ្មងហើយចំណុចត្រង់នេះដោយសារតែខ្ញុំឃើញផ្ទះបុរាណមកផ្ទះប៉ិតនៅខាងខេត្តបាត់ដំបងបងប្អូនគេមានចោះសម្រាប់ឲ្យចាស់គាត់លាងដៃលាងជើងលុបមុខអីចឹងទៅហើយផ្ទះនេះវិញគេមានដំរបៀបនេះបងប្អូនខ្ញុំមិនដឹងថាជាអតីតឬជាចដាលឬមួយក៏កន្លែងសម្រាប់ចាស់ងូតទឹកអ្នកមានជំងឺអីចឹងណាប៉ុន្តែមើលទៅគឺប្លែកមែនទេហើយខ្ញុំពិតជារំភើបមែនទេបងប្អូនដែលបានមកលេងផ្ទះ idol របស់ឪពុករបស់ខ្ញុំហើយក៏ជា idol របស់ខ្ញុំហើយខ្ញុំជឿជាក់ថាក៏ជា idol របស់បងប្អូនប្រជាជនខ្មែរយើងទាំងអស់គ្នាក្នុងសម័យលោកតាស៊ិនស៊ីសមុទ្រដែរបងប្អូននិយាយទៅរំភើបខុសធម្មតាហ្មងរដងខ្ញុំទៅលេងផ្ទះបុរាណប៉ុន្តែខ្ញុំអត់សូវរំភើបទេប៉ុន្តែផ្ទះបុរាណមួយនេះគឺខ្ញុំរំភើបដោយសារតែយើងអាចគិតថាយើងអាចជន់ដានជើងរបស់លោកតាស៊ិនស៊ីសមុទ្រអីចឹងណាបងប្អូនយើងអាចប្រើអារម្មណ៍សម័យហើយអានេះវិញគឺជារៀនហាលខាងក្រៅដែលសល់តាំងពីសម័យលោកតាមកបងប្អូនឈើនេះគឺថាមើលទៅវាឡើងស្នឹមហ្មងណានិយាយទៅមើលទៅស្អាតប្លែកមែនទែនផ្ទះខ្មែរសសរនេះវិញបងប្អូនសសរនេះមានដល់ទាំងក្រោមទាំងលើហើយបងប្អូនមើលសសរពីជំនាន់ដើមគេសិតតែវាយស្នៀតចូលប្រឡោះនេះឲ្យវារឹងមាំអីចឹងណាហើយសសរធំមកបងប្អូនអើយខ្ញុំអោបបងប្អូនឃើញដាក់ដៃអត់ចំទេណាដាក់ដៃទៅនៅនេះទៀតដោយសារវាធំអញ្ចឹងมันវាមាំដល់ឥឡូវបងប្អូនហើយនៅពេលដែលខ្ញុំសួរកូនចៅគាត់ថានេះគឺជាដើមមៀនហ្នឹងដែលសល់តាំងពីជំនាន់លោកតាមកបងប្អូនបើគិតទៅតាំងពីតាណាផ្ទះហ្នឹងមកដែរបងប្អូនមើលដើមនិយាយទៅឡើងចាស់ក្រឹកក្រែងឡើងចាស់ក្រឹកក្រែងហ្មងណាសរសើរកូនចៅគាត់ជំនាន់នេះបងប្អូនដាំម៉ាក់ប្រាំងដើមទូចមួយប៉ុន្តែផ្លែល្អមែនទែនបើសិនបងប្អូនមកគ្រប់ត្រូលគាត់ផងគាត់លក់ឲ្យបងប្អូននៅក្រោមផ្ទះគាត់មានគោគ្នាហ្មងគាត់ដាំនៅតាមអ្នកភូមិបេះលក់វាធម្មជាតិបងប្អូនមើលមួយប៉ប៉ិនពងមាន់បងប្អូនអើយខ្ញុំមិនចេះតែអួតទេនេះប៉ប៉ិនពងមាន់ហ្មងនិយាយមែនណាពងមាន់លេខ3អីហ្នឹងហើយនៅក្រោមផ្ទះលោកតាស៊ិនស៊ីសមុទ្រមានអារម្មណ៍ថាត្រជាក់បងប្អូនដោយសារតែវានៅមាត់ទន្លេហើយនៅភូមិនេះហាក់បីដូចជាភូមិបរមបុរាណមួយអញ្ចឹងបងប្អូនបើសិនជាមកលេងនៅខាងខេត្តស្ទឹងត្រែងបងប្អូនកុំភ្លេចឈៀងចូលលេងផ្ទះរបស់លោកតាស៊ិនស៊ីសមុទ្រផង